ខាងវិញព្រមដាក់កងធ្វើការដាក់កប៉ោកដាក់ចោចោអាចចោពីខូនក៏បានចោកប៉ោកត្រៃពេញខួយហើយទាំងទាំងធ្វើការដាក់ឲ្យបានថ្ងៃទេវាអត់បានដោះល្អហើយយើងដាក់វាឲ្យស្អាតល្អទៅបានយើងធ្វើការទៅប្រកាត់ពីខូនប្រកងដាក់កន្លែងប្រកាត់ពូជនេះគឺយើងតែយកមកដាក់ទេហ្នឹងវាអត់បានដោះល្អទេចាំទៅពេលវាដោះល្អស្អាតចាំយើងយកទៅដាក់ក្នុងអាងដែលយើងប្រឆ្នោះកូនប្រកងចឹងនេះយើងអត់តាន់ឆ្នោះអីអត់តាន់យកទៅដាក់បានព្រោះវាដោះអត់តាន់ល្អចឹងវានៅបាសដៃបាសជើងណាណាចាំទៅដោះស្អាតទៅចាំយើងយកទៅដាក់ក្នុងអាងឆ្នោះកូនបូមទឹករីងនេះចាប់កូនប្រកងនេះវាចោះមកពើមពើមសុខភាពតនីឲ្យហ្មងឥឡូវប្រកងតនីឲ្យសុខភាពមកអល្អអត់ទៅមិនទៅក៏អត់មានបញ្ហាងាប់ទេនេះធំៗណាមានទូចណាមួយឡើងចង់ប៉ុនកូនដៃហ្នឹងអូយរត់ចាប់រហូតដែរហ្នឹងអាងចាប់3ដង250 250 3 4ដងហ្នឹងលក់ហើយមិញ250ធំដល់ហ្នឹងទៀតទៀតណាឃើញងាពោះហ្នឹងមិនងាប់ទេណានេះវាធ្វើពុតទេខ្ញុំចាប់ដាក់មិញហ្នឹងទៀតអត់វាក្រាខ្លាំងចឹងវាវើមពេញហ្នឹង250ត្រូវងាប់ទៅអីណាចូលកាមេរ៉ាផងយោះយកផោះហ្នឹងធ្វើអីណាចាប់ផ្លឹកស្វាយក៏វាស៊ីដែរបកងផ្លឹកស្វាយផ្លឹកទៀបផ្លឹកសំបែកស៊ីទាំងអស់ហ្នឹងពងស៊ីនេះគេចឹងស៊ីចំណីពេលយប់មិនបានបាច់ចំណីវាតែម៉ោង8ទេម៉ោង8ទៅចូលមកចាប់គ្នាវាស៊ីបាត់នេះចាប់គ្នាវាស៊ីមួយបាត់តោកតោកលើទីអូស៊ីចំណកតានេះចំណកតាវាស៊ីចំណកតាតែចំណកប្រកងគ្នាវាហ្នឹងក៏វាស៊ីដែរសក់រួចវាស៊ីអាមេអាអ្នកដែលសក់មិនបានវាស៊ីចំណកវាចំណកប្រកងវាស៊ីចាប់ដូរស៊ីនេះប្រកងចេញស៊ីចំណីទៅយកនេះប្រតំយកទៅរឿងល្ងាចឯងហើយចំណង7ឯងតាមចេញស្ថាបចាប់ប្រកងនេះប្រាប់បងប្អូនខ្ញុំចាយកធ្វើពូជក៏បានយកទៅហូបក៏បានណាបានទាំងអស់យករំពូចម្បោតែមួយយើងចង់យកធ្វើអីស្រាប់ចិត្តយើងហ្នឹងអាខាងនេះវាដូចសញ្ញាប់ចេញអាខាងនេះអត់ចេញសោះអាខាងនេះពេញមួយមួយអត់តាន់ចេញហ្នឹងចេញច្រើន